ខ្ញុំបកគេចាំលួចលោតរបស់យើងនេះខាងនេះតោះខ្ញុំបកយើងនឹងម្ដងយើងប្រហែលជាវាយគ្នាសិនដែលរបស់យើងខាងនេះចាំឡុកជាមួយគ្នាបកគេតែងចាំខែជាមួយនឹងហៃប័រហៃប័រដាចောင်းតែងហេឡូហៃប័រដាចောင်းតែងបាត់វាយជាមួយនឹងហៃប័រមួយសិនច្រាមទៅនេះខ្ញុំនឹងប្រឡាយហ្គេមនេះដាក់ជាមួយនឹងស្ប៉ែលឡូគឺចាំប្រើស្គីមមកខ្ញុំស្រុកស្គីខ្ញុំឲ្យងាប់តែអេះតែដាក់ឈាមខ្ញុំច្រាមហូតតែម្ដងខ្ញុំច្រាមដល់ដៃ
ទីអ្នកចិញ្ច្រាំដោះចាដែលក្រុមហ៊ុនមីម៉ាម៉ាត្រូវការមនុស្សបែបនេះគឺចូលទៅចិញ្ច្រាំសាច់ជ្រូកដាក់ជាមួយនឹងមីម៉ាម៉ានៅក្នុងនេះដែលបាននិយាយបងខ្ញុំខំ snap like តែអត់ប៉ះបងឯងសែតណាអូយ brother toxic លៀងចឹងអ brother អូខេចឹងអត់អីសង្ឃឹមថាយើងជួបគ្នាមាននិស័យណា brother ដាក់វាជឿទៅមួយសិនតោះ focus ជាមួយនឹង game មួយនេះប្រម like ដែលបាននិយាយមិញដាក់ជាមួយនឹង Bruno មួយនៅមើល like ដាក់ excite នេះក្នុងនេះ game នេះសងសឹកជាមួយនឹងពួកអូនអូននេះក្នុងនេះគឺជាឱកាសក្នុងការចូលសវាយជាមួយនឹងរបស់គេនេះក្នុងនេះតែគ្នាគេពង live stream ទេដែលបាននិយាយដូចអត់មានអ្នកមើល live stream ទេអេឡោះមែនតើអត់បានតែ snap line ទេដូចប៉ះពោះស្រុកគេណាអូននេះខ្មែរយើងណាតែមានគេមើល like ពិតជាកោស្ទ្រីមមែនតើពិតជាលេងបានត្រឹមត្រូវដែលបាននិយាយលេងជាមួយនឹងមានក្បួនមានខ្នាតលេងខូចកោស្ទ្រីមមែនតើឈូកាក់លែនលឿនតែរ៉ូជើឃ្លៀនលែនបាត់ខ្ញុំអូរ៉ូជើវាយបៃតងនោះសិនអឺរ៉ូជើវាយអានឹងសិនអូរ៉ូជើវាយអានឹងសិនអ្នកនេះបើសិនជាគាត់ដាក់បវាយខ្ញុំយកខ្ញុំស៊ីបាត់បានតែគាត់វាយអាសັດនឹងសិនហាហាគ្នាគេឃ្លៀនលែនមហាលឿនដែលបាននិយាយឃ្លៀនលែនមហាលឿនថាខ្ញុំឆ្ងល់នេះខ្ញុំណែខ្ញុំវាដៃសៅងាយនេះខ្ញុំណែឡពូចូលទូនជិលលេងបវាយយឺរសាគ្នាប្រកបនឹងច្រើនខ្ញុំក៏បានដឹងជាមួយនឹងហ្គេមគ្នាច្រើនធ្វើបានគ្នាតិចដែលបាននិយាយខ្ញុំជួបឆ្អែតឆ្អន់ហើយនៅក្នុងហ្គេមមើលបានចិនបេងបេងឡពូអាចនៅស្មៅនេះខ្ញុំក៏បានដឹងគ្នាដែរអូខេអេនជេឡាក៏បានម្ដងមុនគេជាស្គីលមួយសិនអេនជេឡាទៅដល់ level មួយតែប៉ុណ្ណោះជាស្គីលលុយបានអត់បាននេះខ្ញុំណែលេងតាមអេនជេឡាមួយលេងនេះខ្ញុំណែបិទស្បាយគាត់មួយ slow គាត់បើស្ពីតយើងបាន6 10%ឯងអាចតាមគាត់បាននេះខ្ញុំណែត្រយមួយសិនមកហ្គេមទៅជើងណាលុយយើង600នេះខ្ញុំណែជួយជំរឹងឡាពូអោដោដេញវាយគេពេញនឹងអឺគេជេម៉ៃអេនជេឡាបដហើយអ្នកខ្ញុំមិនដឹងទេអត់មានតែគេតកាងហែបើពងសុបាយអត់មានណាពូអត់មើលគ្នាដេញវាយដល់ក្នុងអឺអត់ដឹងទេអ្នកទាំងពីរវើអត់ដឹងទេគេខាង hyper ថាអោយហើយ hyper ថាអោយហើយ hyper ថាអោយហើយអឺមកចឹងងាប់បាត់ហើយអឺស៊ីខ្យូតប៉ុចងាប់បាត់ប៉មស៊ីបាត់អូខេខាយោនិយាយទៅខ្ញុំអត់ដឹងគាត់មិនដែរគាត់ហេតុតែចង់លេងមកខ្ញុំគាត់ចូលវាយខ្ញុំងាប់ចោលនឹងប៉មទី1ទី2នៅពេលដែលយើងមើលទៅ lane របស់គាត់ hyper របស់គាត់គេពងដេញវាយអត់មានអ្នកជួយអឺខ្ញុំអត់ដឹងទេខ្ញុំអត់ដឹងអីទេជីជីសង្ស័យគ្នាគាត់ជាគាត់ហើយតោះក៏សិនតែប្រឡងជាមួយ game ទៅជាងណាគ្នា game នេះដែលបាននិយាយអាយហ្វុកចាំបាយជាមួយគ្នាបើគេនៅផ្លូវ mid lane គ្នាបើគេ roll low ឈាមហើយតោះក៏ stream មែនតើមានផ្សាយកាឡាមួយសិនឈូចូលទៅក្រៃមួយទៀតបាត់វាយដាក់មកដៃពេលលុយតែខ្ញុំអាចងាប់ជាមួយគ្នាដែរដូចខ្ញុំនឹងគេជួយងាប់បានហើយអឺដល់ចឹងបុកតាទីស៊ីលុយដើរចេញល្អបាត់ប្រឡងបុកអាទីស៊ីលុយដើរចេញល្អបាត់សិនតែវាយតែងមកដៃចាប់បុកអាទីវាយតហើយណាអានពើអានពើមែនហើយអាវាយនៅក្រុមមិញលុយសតលុយ1003បាទប្រឡងតោះក៏ស្រីមែនបងអូនតែយើងលុយបានបើឃ្យូគេនៅកណ្ដាលមួយខ្ញុំណែគ្រៀងក្លុកបើខំគេទៀតហ្គេមនេះរកចាស់សមមានលុយទេរកចាស់លុយតែ1200ទេតែនេះអ្នកនេះជាមួយគ្នាយូរលីឈ្នះ early ដែរទេហើយបើយើងក៏លុយតែ1200ខាងណែដូចគ្នាយើងក្លុកគេលវ៉ែរបស់មកឡោតោះបើខេដូចអត់បាត់សំឡេងរបស់ឡពូអាយ៉ាឡពូទៅអុកឡុកគ្នាយើងវាយជាមួយនឹងបានដើកខ្ញុំនឹងទៅជួយនេះគ្នាមួយណែដាក់ឈាមវាយដូចជាមួយនឹងគ្នាបើគេខ្ញុំឡុកទៅលើឡពូបុកអាទីវាយគាត់បើជាមួយនឹង spell long វាយតែងវិញក៏បាននេះគ្នាមួយណែតោះ1-1គេវាយតែខ្ញុំទេគេប៉ះខ្មែរខ្ញុំឆ្ងល់នេះគ្នាមួយណែគេដេញវាយតែខ្ញុំខ្ញុំស៊ីបានតែនេះគ្នាមួយណែគេចង់ស៊ីខ្ញុំជាមួយនឹង Roger Loski ទី1ដើម្បីតាមវាយខ្ញុំនេះគ្នាមួយណែប្រមឡាយផាយកាឡាបាញ់ទៀតដាក់ខ្ញុំម្ដាយងាប់ពិតជាកោស្រីមែនតើតោះចោះហេតុបើយើងងាប់នេះគ្នាមួយណែអូខេ Hyper បើយើងក្បែរងាប់ក៏ថយទៅ Prediction អូខេខៃយោវាយគ្នាបាក់ដែរវាយគ្នា Team Fight និយាយទៅល្បែងរបស់ខ្ញុំក្លុកបើគឺគេបានម្ដងគ្នាទៅក្លុកគេបើក្ហមគេបានម្ដងទៀតមិនដែរ Game ឈ្នះឬអត់ខ្ញុំមិនដឹងទេដោយសារតែ Team Fight គេមានឡពូចាំច្រាមចំគ្នាយើងត្រូវ Rotate ទៅពេលគេវាយគ្នាជាក្រុមជាពិសេសគេមាន Angela ចូលខ្លួនទៀតគឺយើងវេទនានេះគ្នាមួយណែតោះខ្ញុំយើងតាមចូលវាយដើម្បីបានជាមួយនឹងបើដាក់មួយនេះវាយដូចជាមួយគ្នាមកគេគឺចាក់ជុំនេះគ្នាណែខ្ញុំស៊ីបានមួយបិទកាប់ Stream មែនតើបាត់វាយងាប់គ្នាមកគេប្រើ Skill ស៊ីខ្ញុំនេះគ្នាណែ Game ប៉ះខ្មែរគេដេញវាយខ្ញុំងាប់ចោលដូចតែបាននិយាយស៊ីខ្ញុំបានហើយតែគេមកគេធ្វើអីទៀតគប់មួយទៀតដែលបាននិយាយងាប់4ស្ដេចខាងណាជំនួសការបាច់អាទីបាច់បានអាទីវាយសញ្ញាសួរមួយបាច់អាទីដល់គេមានអាទីបាច់អត់ប្រឌីអត់មានអាទីបាច់ទេចូលទៅវាយគេប្រើស្គីទី1នេះខាងណាជំនួសការគប់ស្គីទី2ជីជីស៊ីគ្នាមកគេបានដែរទេជំនួសរ៉ូជើតាំងទីកបៃប៉មអាយម្ដាយទៀតងាប់រ៉ូជើបាត់ហើយសោះអេនជេឡាឈាមម្ដាយនេះខាងណាប្រម្លាយតោះ1-1 game នេះទៅជាងណានេះខាងណាតោះ farm សិនបងអូនអូយ៉ា game វាយគ្នាដកដៃនោះទេប្រម្លាយគឺកោស្រីមែនតើ game នេះវាយគ្នាដកដៃនោះទេចូលឃើញថាញាក់សាញ់ណាបងអូនជំនួសការវាយគ្នាមកដកដៃជំនួសគ្នាបើយើងនេះគ្នាមកគេ
គេមកណាតោះមួយមួយខ្ញុំយកឲ្យធីមឌីមេក2សិនតោះមកយើងយកតាន់មួយដើម្បីវាយកណ្ដាវងសុបាយទីគ្នាជាមួយហ្គេមទៅជាយ៉ាងណាគេតែបាននិយាយទីគេមកណា Brother and Six Shoot អូខេហ្គេមនេះមិនដែរបងអូនតោះមួយមួយខ្ញុំវាយ Clear Land មួយសិនជួយជាមួយលពុលពុបុកអាលទីវាយគាត់យកម្ដងមកដាក់ជាមួយ Skill បាត់វាយគាត់មួយទៀតគាត់ដូចអស់ Skill គ្នាណាគ្នា Require Back Up ដាក់ឈាមឲ្យមួយមកអរគុណទុកមុនអូខេដាក់ឈាមមក Brotherតោះមួយមួយ secure នឹង bro handsome មិនដែរគ្នាគេកំពុងមើល live ស៊ីគេតបានទេគេកំពុងតែមើល live stream ប្រាដើយចាំស៊ីគេនេះចាំម៉ែមកផ្សារចឹងតែងក៏បាននៅនឹងនេះគេមកណែប្រម live why ជាមួយតែគេបុកអាលទីបដាច់អាលទីមួយក៏ស៊ីមិនដែរប្រម live why ជាមួយតែគេចិត្តងប់បិទ why skill មួយ slow ជីជីចាំចាក់ជុំយើងវិញនៅពេលដែលយើងចូលទៅគេតតអស់ចាក់ជុំនោះទេរជើក៏បានមកដល់មាន angel នៅនឹងនេះគេមកណែយើងអាចបាយបានតែយើងតែខ្លាចអីតបបោះរជើមកស៊ីគួរឲ្យសោកស្ដាយបិទ why មួយសិនរត់ remake នៅទីខ្ញុំអូខេ hyper ប្រយ័ត្ននៅនោះទេបិទ why អូខេខាយយកជាមួយនឹងការបាត់វាយទៅលើ Roger នេះខ្ញុំដែរបើក long វាយដូចជាមួយ Roger ស៊ីតតបានដូចគ្នាដែរជាមួយនឹង Angela នេះគ្នាដែរ spell long Masha spell long mat all ហើយអុយ Masha spell long mat ដល់ដៃនេះ game នេះប្រម្លាយដែរបាននិយាយគ្នាដែរ Masha spell long ដាក់ជាមួយនឹងអាវដាវខ្មៅមួយទៀត game នេះវាយកណ្ដាវងសបាយរីមែនតែនកាប់ជាមួយនឹងប៉ោងបន្តិចចោលសិនដល់ពូព្យាម clear land នេះខ្ញុំដែរជាមួយនឹងគាត់ clear land បានដែរទេដាច់ប៉ោងគាត់គឺជាអ្នកបន្ទាប់គាត់យើងឡើងលើមួយចាក់ជុំទៀតដែរទេចាក់ជុំនោះទេបាត់វាយវាយតែលេងមានបុកអាលទីដើម្បីបដាច់អាលទីរបស់គាត់នេះខ្ញុំដែរធ្វើគាត់ Ozer នៅក្នុង game នេះខ្ញុំវិញលេងបានឡើយនេះគ្នាដែលជីជីអូខេខាយយកឡាយចូលទៅវាយជាមួយនឹងដាក់មកគ្នាពីគេងាប់អត់ខាងណាជាមួយនឹងការបុកអាលទីចូលវាយស៊ីតេមួយកុំឲ្យតេបានជួយគ្នាគេសារចាក់ជុំតដែរអ្នកគ្នាគេសារចាក់ជុំតដែរតែគ្មានបញ្ហាលើកបាតាឲ្យវាយបានទៀតដែលបាននេះចាក់ស្តាន់មួយវាយម្ដាយបានលុយរកជើក៏បានមកដល់នេះគេមកដែរមានអេងឆ្លាចូលខ្លួនគាត់ម្ដងទៀតដែរទេដែលបានយ៉ាត់បានចូលខ្លួនទៀតបុកអាលទីវាយដូចជាមួយនឹងរកជើបិទវាយរកជើជាប់អូខេមានអ្នកចូលខ្លួនតាវាយ៉ាងម៉េចមានអ្នកចូលខ្លួនតាវាយ៉ាងម៉េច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 ដេញវាយទៅពេញនឹងខ្ញុំណាជាមួយនឹងការដេញស៊ីពេញនឹងនេះបានជាមួយនឹងម៉ាសា Spell Law វាដកដៃវាយទាំងប្រុសវាយទាំងស្រីទូរទស្សន៍សនេកជនជទីមេត្រីខ្ញុំដាប់តតទៅនេះសូមជូនជាមួយនឹងនាទីវាយអណ្ដើកតោះកោបស្រីមិនតែប្រមាណ6ងាប់3វាដកដៃនេះទេជាមួយនឹងការរើស Spell Law ដែលជា Ultimate Skill នៅក្នុង Mobile Legends ស្វែងមេនេះខ្ញុំណាជួយសា Ultimate Skill បច្ចកោបស្រីមិនតែនគឺ Ultimate Spell The Spell of the Ultimate Spell វាប្រដូចជា King របស់ប្រមាណដែលបាននិយាយខ្ញុំណា The King of King The King Arthur ដែលជាជីវាយជាមួយនឹងឡាពូឡាពូបិទវាយឡាពូឡាពូនេះខ្ញុំណាក៏ដាក់ជាមួយនឹងអាទីដើម្បីវាយជាមួយនឹងមកឈុតបាយជាមួយនឹង spell long ដើម្បីគ្រប់គ្រងជាមួយនឹងការវាយរបស់គាត់គឺណាតែគាត់មិនតង់ដាច់ដែលបានយកជាមួយនឹងម៉ាសា spell long វាយទាំងអស់វាយទាំងស្រីវាយទាំងប្រុសវាយទាំងមរគីមរគីដែលបាននិយាយគឺយក spell អីមកវាយជាមួយនឹងយើងយក spell ហ្នឹងទៅវាយជាមួយនឹងគេគឺណាតោះដែលជីជីបានជាមួយនឹងដាក់ខ្មោចក្នុងពេលតិចតិចគឺណា game នេះ why everybody never ស៊ីបងង3 stand 2 why all នៅក្នុង game នេះគឺណាតោះគ្នាយើងដាក់គេ15 14តូននឹង4តូននឹង9 very nice មែនតើក្តារគឺ fair land គ្នាយើងស្មានឡរនេះគឺណាយើងអាចវាយជាមួយនឹងគ្នាបើគេបានគ្នាណាដាក់ដាច់ប៉មួយទៀតដាក់ជាមួយនឹងដាក់ខ្មោចឲ្យទីមិនទាន់បាញ់យាយដាក់ជីវិត2មួយសិនដែលបាននិយាយដើម្បីតាន់វាយពេញហ្នឹងដែលបាននិយាយគ្នាណាឬបាច់ដាក់ជីវិត2ទេដាក់អាវក្រហមមួយដើម្បីមានការវាយបូកស្ពីតដាក់បូកជាមួយ defense វាយតទៀតវាយម្ដងដៃវាយទាំងប្រុសវាយទាំងស្រីវាយគ្រប់កលៈទេសៈដូចជាមួយនឹង server របស់ទូរស័ព្ទ sale card អេយ៉ាមក sale card មួយដាក់លេខ rap ចឹងក៏បាននិយាយគ្នា rap ហើយចឹងអូនេះមិន rap បាត់ជំនាញនោះទេគឺគ្រាន់តែជ្រៀងលេងនេះគ្នាផងដែរដែលបាននិយាយដូចអ្នកគ្នាឃើញលុយខ្ញុំណា5500លើគេ1000លុយដែលបាននិយាយលុយលើគេមួយ game លុយច្រើនកាន់លេងកើតបាទដាក់កាបូបឲ្យអេសតេសជួយ SP fucking game we bang នៅទីនេះគ្មានអ្នកណាហ៊ានពេបជ្រៀងពីមុនវាដូចអីលើវាយប៉មសិនចាំវាយ hero ក៏បាននេះក្នុងណាបោះខ្ញុំគេលេងក្នុងណាប៉មក៏បានដាច់បុកជាមួយនឹង ultimate ទៅលើឡាពូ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 ជ្រៀងខ្ញុំវាដាក់ជ្រៀងក្នុងណារជើក៏បានជ្រៀងក្នុងណាខ្ញុំមានតបាយដាច់ដូចមុនងងក្នុងណាប្រជុំការជ្រៀងជ្រៀងអង្គរទេខ្ញុំវាវាយខ្ញុំឡើងជ្រៀងកោសមិនដែរជាមួយនឹង S តែដាក់ជ្រៀង spell long វាយជុំកណ្ដាលវោដូចខ្ញុំបានជម្រាបហ្គេមនេះ spell long វាយសុបាយជួយអាកដួយរុយដាក់ជីជីក្នុងណាស៊ីគ្នាគេបានមួយខ្ញុំគេចង់វាយជាមួយគ្នាយើងតែយើងចង់ធ្វើកែដល់ក្នុង very nice មែនតើវាយម្ដាយងាប់បុកជាមួយនឹង ulti បាទជាមួយនឹង spell long មកមុខថែម្ដាយទៀតខ្ញុំងាប់ដែរហើយទៅហើយបាយអញចូលពេកខ្មាស់គេណាអូយចូលពេកតបាយគេដល់ក្នុងរ៉េបមួយវ៉ាន់ដាក់សងខ្មាស់ចឹងបាទនេះខ្ញុំណែខ្ញុំរ៉េបអានទេខ្ញុំជិះតាមមួយវ៉ាន់ដាក់សងមួយវ៉ាន់ដាក់គឺជា idol របស់ខ្ញុំទោះបីតែខ្ញុំលេខដេកយកសាប់ទោះបីខ្ញុំចង់ឆឹងនេះគេខ្ញុំធ្វើដល់មករួមគាត់មកដែរអូខេចឹងបាទខាងនេះបង spell long នឹងយូបាន enemy មិនខ្លះចាំនេះទៀតអឺឥឡូវប្រាប់លោកបាទខាងនេះ spell long នឹងគឺវាបើកមកវាធ្វើយើងតាន់ជាមួយនឹង skill តាន់ហ្មងនិយាយទៅគឺតាន់ហ្មង damage ដែល receive មានតែយើងដក damage receive 20អត់ចប់ទៀតសម្រាប់លោកអត់តែខ្ញុំបើកអាហ្នឹងបណ្ដាលខ្ញុំអានឲ្យអ្នកអរគ្នាមើលតោះកោសមិនដែររំលាយចាប់ពេលរងខ្ញុំមកនៅ Let Get ខ្ញុំណាចាំបាច់គ្នាជាមួយនឹងគ្នាគេជិះតតទៀតយ៉ាចូលដល់ Flash Shark នេះគ្នាណាជាមួយនឹង Hero Street ថ្មីស្រីស្រីកំពុងតែពេញនិយមឡើងឈាមមួយសិននេះមានឈាម3កំប៉ុងតែងព្រោះយើងវាយគ្នាខ្ញុំអត់តវាយទេចង់វាយជាមួយនឹង Hero Street ថ្មីដល់ឯបុកមួយប៉ាំងច្រាមកង់កង់តែម្ដងក៏ចង់វាយជាមួយនឹងយើងនេះខ្ញុំណាខ្ញុំមានដាក់ឈាមមានអេនជេឡាចូលខ្លួនខ្ញុំចុចចិត្តវាយណាទីវាយចឹងចឹងនៅរបាននិយាយគ្នាដែរខ្ញុំមាន spell long ស្ដាយមែនតើខ្ញុំមាន spell long គួរអាចវាយបានងងបាត់ហើយរជើវាយខ្ទេចនៅរបាននិយាយចាំពេលដណ្ដាការខាងណាតែតែមានទៅគួរសក់ស្ដាយខាងណាតោះអីអ្នកនេះមួយមួយប្រហែលតែនយត់នៅទី1ទី2មកខ្ញុំមាន spell long sorry ខ្ញុំលេងស្ទុះពេកប្រមាណខ្ញុំលេងស្ទុះពេកខ្ញុំលេងស្ទុះពេកតោះឥឡូវខ្ញុំមកជាមួយ spell long នឹងសិន spell long នឹងគឺអឺ Yep internet base scan spell long បើកបាន3នាទីរៀងរាល់ the hero each time the hero takes damage
deal 50% plus 25% damage taken as the damage មកជា damage gain 30% damage reduction during this period និយាយទៅគឺយើងប៉ះ spell មកយើងតាម 35% អញ្ចឹងណាយើងតាម 35% មានន័យថា damage ដែលចូលមកយើងគឺយើងតាម 35% មិនខ្វល់ damage ជា damage physic ឬក៏ magic នោះទេតោះកោសមិនដែរចាក់ជុំវាយគ្នាមកគេតទៀតអូខេខាយយកគ្នាវាដាក់ឈាមវាយដូចតែ hyper បយ័ននៅជួបបយ័ននៅខាងណាមើលទៅរោ damage បយ័ននៅគ្រប់គ្រាន់តែ hyper បយ័នក៏បានមកដល់រោចើក៏បានលងខ្លួនដោយបាននិយាយបើកជំនួយ spell long ជាមដូចជំនួយរោចើខាងណាតែបីដៃតែប៉ុណ្ណោះគ្នាវាវាយដូចទៅដោយបាននិយាយខ្ញុំវាយអត់ដកដៃនោះទេដាក់ជំនួយបាត់វាយ slow ដែលជីជីខាងណាគេចង់វាយជំនួយគ្នាបយ័នវិញឈូក៏បានមកពីខាងមុខស្ទុះទៅដល់ bar com គេយកទៅដែលបាននិយាយ for vs bar com គ្មានបញ្ហានោះទេស្ទុះទៅមក bar com គេមកអ្នកនាងមក bar com មកបកតែមានលេងបាត់វាយមួយ slow គ្នាវាគួរតែបន្ថែមទៅមានជំនួយពីរតើវាមិនអូខេខាយយកឲ្យ proxy bar លេងសិនដែលបាននិយាយខាងណាគេដាក់គ្នាបយ័នខាងណាខ្ញុំបានអាចខោតោះកោស្រីអរំឡៃចាំវាយលដែលជីជីវាយទៅវាយមកដូចហូលលវូតចាំអរំឡៃដែលបាននិយាយនេះខ្ញុំណាខ្ញុំប្រហែលជាយកឲ្យធីមជាមួយឲ្យធីមតាន់ឲ្យជី damage វាយដូចជាមួយនឹងកដោវរខ្ញុំណាដាក់ជាមួយនឹងលប់លៃអតាក់ speed ទៅធានាថាគេឆោយើងច្រាមយើងច្រាមឡើងឈាមអើម៉ែឡើងឈាមលើលោកជួយចំណង phobias ដែលបាននិយាយខាងណាលោតតាមគ្នាវិញដល់ក្នុងដែលបាននិយាយមាន angela ចាំចូលខ្លួនគាត់ទីខ្ញុំណារបស់ phobias ទាំងងប់ទីខ្ញុំណា brother ទីញាប់មានឈាមលេងចាំឡើងឈាមអំពងទៀតបានអត់ខ្ញុំតន់អបញ្ញាខ្ញុំតន់ឆោឡោដែលបាននិយាយទីខ្ញុំណាដល់លលែតា speed mission ចាំវាយ load wait ដែលបាននិយាយខ្ញុំតន់ភ័យឆោឡោយកគេវាយងប់វិញជាមួយនឹងការជួយ phobias តែឈោក៏បានទាត់មកជើងលេងជាមួយនឹង freestyle ទីខ្ញុំណាឡើងឈាមមួយសិនឡាប់ឡាប់ឡាប់ពូតោះគ្នាវិញឃើញមែលពលពួតបាត់វាយដាក់ slow ទីខ្ញុំណាគ្នាចូលវាយទីខ្ញុំណាតោះមួយចាំវាយ load តែងមកអូកាឡាចាក់ជុំដែលបាននិយាយតោះមួយមកប្រំឡាយតែងអូកាឡាចាក់ជុំចាំវាយជាមួយនឹង load ទីខ្ញុំណាចាក់ជុំខបារ៉េតោះ why load នេះបាននិយាយខ្ញុំណាអតាក់ the load please come on everybody gather at the load for team fight gather the load for team fight baby តោះដាក់ជីជីទីខ្ញុំណា load ក៏បានកាត់នឹងពេលទៀត for វា8វិនាទីយើងគាត់អាចវាយ load បានគ្នាវិញថា wait អូឈួតមកយកវាយ load 4ស្មើតោះវាយបានណាប្រដាវាយ load 4ស្មើឈួតមកទីខ្ញុំណាតែងបើយើងថតរូបនេះបាននិយាយឥឡូវយើងវាយ load សិនតោះមួយមួយអូខេជាមួយនឹងខ្សែគ្រាខ្ញុំណាអូខេគ្នាបើគេចាំលួច load របស់យើងទីខ្ញុំណាតោះគ្នាវិញនឹងមកដល់យើងប្រហែលជាវាយគ្នាសិននេះបាននិយាយខ្ញុំណាចាំ lock ជាមួយគ្នាបើគេតែងចាំខែជាមួយនឹង hyper hyper ដាក់ចောင်းតែង hello hyper ដាក់ចောင်းតែងបាត់វាយជាមួយនឹង hyper មួយសិនច្រាមទៅទីខ្ញុំណាប្រំឡាយ game នេះដាក់ជាមួយនឹង spell log គឺចាំប្រើ skill មកខ្ញុំស្រប់ skill ខ្ញុំឲ្យងាប់តែអេះតែដាក់ឈាមខ្ញុំច្រាមរហូតតែម្ដងខ្ញុំច្រាមដល់ដៃខ្ញុំច្រាមដល់ដៃឮសំឡេងអ្វីនឹងឮសំឡេងចិញ្ចាំ arrow ចិញ្ចាំម្ដងដៃនោះទេណា baby ជាមួយនឹងការចិញ្ចាំរបស់ឲ្យ from me តែដាក់ឈាម spell log វាយដូចនឹងក្លាវជាមួយនឹង laser speed ដាក់ខ្មៅក៏ដូចជាប្រឡាយបន្តនេះខាងនេះតែជាមួយនឹងដៅអាវក្រុមមួយទៀតគឺជាមួយនឹង item បែបនេះ spell បែបនេះក្លាសាបែបនេះអាយ flash ខ្លាំងទីជាអ្នកចិញ្ចាំដោះចាដែលក្រុមហ៊ុនមីម៉ាម៉ាត្រូវការមនុស្សបែបនេះគឺចូលទៅចិញ្ចាំសាច់ជ្រូកដាក់ជាមួយនឹងមីម៉ាម៉ានៅខាងនេះដែលបាននិយាយតោះកោសមិនដែរគឺយកតបៃទាំងត្រូវកដារនេះខាងនេះដូចបាននិយាយ very nice ដាក់ទៅ brother ចែក4ក្រាមសាលីងក្នុងការបុកទាយដាក់ជីជីតែខ្ញុំបានស៊ីទេគ្នាយើងស៊ីអស់ហើយកន្លែងមិញដូចខ្ញុំអត់បានស៊ីទេឮសំឡេងអ្វីហ្នឹងឮសំឡេងចិញ្ចាំ hero ទីរបានជម្រាបនៅប្រាដឹងស៊ីឈូតតោះបុកកដារមួយសិនគ្នាគេក៏បានកាមនេះខាងនេះមីនៀនអូខេអូកន្លែងយើងស្បងកដារមួយសិនពួកគាត់ទុកក្រុមវិញក៏បានទុកកដារនោះទេប៉មកដារវាយប៉ុណ្្នឹងក៏ដាច់ដែលបាននិយាយតែពូប្រហែលចូលវាយទេដោយសារមានរជើបញ្ជួយទីខាងនេះប្រឡាយពូស្តាន់មកដល់អូខេខាយោបុកអាទីបាត់បាយរជើវិញសិនដែលបាននិយាយខាងនេះជំនួយការលេងរបស់រជើដាក់ស្គីទី1ផែកាឡាចាំស៊ីយើងទីខាងនេះប្រឡាយតែអូកាឡាបានល្អមែនតើមានអេនជឡាចូលខ្លួនរីខលសាសាមួយទៀតកោសរីជំនួយការលេងរបស់គាត់តោះអូខេកដារលេងធ្វើបានល្អដែរខាងនេះបានប៉មកដារមួយកោសមិនដែរចាំទេលេតាស្ពីតមួយសាប្រឡាយចាបេប៊ីមួយមួយប្លែកអញ្ចឹងនឹងកបាននេះខ្ញុំណាប្រដាអូយគេដឹកអាយផ្លាមើលឡាយជេគ្នាជាមួយនឹងគេទេអរគុណខាងណែហនអើជាងមកខាងណែសុំ550ពេញអញ្ចឹងអសុំ550ពេញទៀតអរគុណណែខ្ញុំនៅក្រុមប្រមូលមកបាល់ចិនឲ្យ GM គឺណែនេះបានទេតោះ spell long មិញយ៉ែតនចាប់ហើយអញ្ចឹងអា spell long នឹងទី1វាធ្វើយើងតាមតាន35%ហើយទី2វាបានយក damage ដែលបញ្ចូលដែលគេវាយមកយើងនឹងចំនួន25%បូកជាមួយនឹងលេខ50ធ្វើជាមកជីក damage ចាស់ទៅវិញឧទាហរណ៍គេបាយយើងស៊ី100យក 25% នៃ100បូកនឹង50ទាំងអស់75ចាស់ទៅវិញជាមកជីកខោ damage ជីជាប្រម្លែងដែលបាននិយាយខាងណាកោស្រីមែនតើជាមួយនឹង spell long ឥឡូវចុងក្រោយគាត់ដាក់គេវាយសបាយគឺទៅដាក់ដាវខ្មៅប្រាប្រម្លែងដាក់អីដាវតងដាក់ damage នេះម្ដងណា brother ចាស់កោស្រីមែនតើប្រម្លែងសម្រាប់គ្នាដែលចង់បានជាមួយនឹងកៅអីអង្គុយស្រួលស្រួលមានគាត់អឺយ៉ាងមិនតាន់ណាដល់ណានិយាយ sponsor គ្នាវាយគ្នាខ្ញុំអត់នៅតែងអត់នៅវាយគ្នាបែបនេះគឺបថយខ្លាំងមែនតើដែលបាននិយាយដាក់ឈានដើម្បីជួយគ្នាខាងណែបាត់វាយមួយចោលតមួយមួយអូខេខាយយកដេញវាយគេអត់តនខ្ញុំណែខ្ញុំបាច់អាទីក្បាយងប់គេស៊ីតែងកបតចោលខ្ញុំណែប្រមឡាយតោះខ្ញុំមានជាមួយនឹងនេះខ្ញុំណែ
ប្រំឡាគឺមានស្ប៉ៃឡងតោះជាមើលអេនជេឡាចាំស៊ីយីខាងណែអេនមានស្លេនមានបកដាកោស៊ីមិនដែរចូលទៅគ្នាយើងតោះមានមួយជាមើលក្បាច់ឆ្នៃយើងដែរទេមានជាមានស្ប៉ៃឡងដាក់ស្ប៉ៃឡងមួយសិនតាមនេះក្បៃវាយតទៀតគ្នាយើងចូលដាក់ឈៀមខ្ញុំមកដាក់លេងឡងនេះក្នុងណែប្រំឡាបិទវាយឲ្យលុយមួយបិទរត់តាន់ក្នុងណែវាយខ្ទេចមានមានទៀតក្នុងណែដែលជីជីគេអាចស៊ីយើងហ្វ្រីបានទេហ្គេមនេះពិតជា very nice មែនតើតោះចាំលោកក្រោយជើនេះបាននិយាយក្នុងណែអប្រាដឺរសិកឈុនមកជើងបុកប៉ាំងច្រាមដូចក្នុងឡាប់ឡាពូអុយដាច់ពទាយបាត់ហើយប្រដេវាយពទាយយោហ៊ុយសិនច្រាំសបាយមែនតើ